បាទជម្រាបសួរពុកម៉ែបងប្អូនបាទជួបជាមួយខ្ញុំបាទម្ដងទៀតហើយថ្ងៃនេះបាទតេតងនឹងការធ្វើម្ហូបផងដែរបាទចំពោះមុខម្ហូបថ្ងៃនេះគឺខ្ញុំលើកឡើងគឺការធ្វើញោមស្ដៅសាច់ជ្រូក3ជាន់ផងដែរពុកម៉ែបងប្អូនបាទឥឡូវនេះខ្ញុំមកពីផ្សារហើយខ្ញុំក៏បានទិញស្ដៅបាទផងដែរបាទដើម្បីបាទធ្វើញោមស្ដៅថ្ងៃហ្នឹងណាពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំបានទិញស្ដៅមកហើយឥឡូវខ្ញុំបានបាទយកស្ដៅហ្នឹងមកលាងសម្អាតឲ្យស្អាតណាពុកម៉ែបងប្អូនបាទដើម្បីបន្តិចទៀតនេះខ្ញុំនឹងដាំទឹកក្តៅស្រោះស្ដៅបាទដើម្បីធ្វើញោមស្ដៅបន្តិចទៀតនេះណាពុកម៉ែបងប្អូនបាទឥឡូវនេះបាទស្ដៅគឺខ្ញុំទិញមកពីផ្សារតែ3ដុំទេបាទពីព្រោះនៅផ្សារបាទថ្លៃគូសមដែរមួយដុំហ្នឹងបាទហើយណាមួយស្ដៅខែនេះក៏មិនសូវជាមានផ្កាប្រហែលទេពុកម៉ែបងប្អូនបាទបន្ទាប់មកខ្ញុំក៏បានលាងបាទជីហើយនឹងស្លឹកខ្ទឹមផងដែរបាទចំពោះជីគឺខ្ញុំថ្ងៃនេះខ្ញុំប្រើបាទជីបាទក្រហមឬមួយក៏ជីនឹងវងផងដែរបាទបន្ទាប់មកទៀតខ្ញុំក៏បាទលាងសាច់ជ្រូក3ជាន់ណាពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនចំពោះញោមស្ដៅពុកម៉ែបងប្អូនបើមានស្បែកជ្រូកដាក់លាយខ្លះទៀតក៏រឹតតែល្អដែរបាទពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំបានលាងបាទសាច់ជ្រូក3ជាន់រួចរាល់ហើយបាទស្អាតហើយឥឡូវខ្ញុំងាកមកលាងកំពឹសម្ដងបាទចំពោះកំពឹសពុកម៉ែបងប្អូនបាទអាចទិញច្រើនជាងនេះក៏បានដែរបាទតាមចំណង់ចំណូលចិត្តដែលពុកម៉ែបងប្អូនទិញមកបាទចំពោះខ្ញុំទិញតែបាទមួយខាំទេពុកម៉ែបងប្អូនបាទដើម្បីយកមកលាយជាមួយបាទស្ដៅដើម្បីធ្វើញោមបន្តិចទៀតនេះណាពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំបានលាងបាទកំពឹសរួចរាល់ឥឡូវយើងងាកមកមើលបាទគ្រឿងសម្រាប់ធ្វើម្ហូបថ្ងៃហ្នឹងណាយើងមានសាច់ជ្រូក3ជាន់ពុកម៉ែបងប្អូនបាទហើយនឹងមានប្រហុកផងដែរច្បាស់ចំពោះប្រហុកពុកម៉ែបងប្អូនកុំភ្លេចចិញ្ច្រំយកទៅទឹកហ្នឹងណាបាទហើយខ្ទឹមក្រហមបាទខ្ទឹមសបាទស្លឹកខ្ទឹមគល់ខ្ទឹមហ្នឹងហើយជីនឹងវងបាទហើយនឹងកំពឹសផងដែរដែលខ្ញុំលាងមិញហ្នឹងណាបាទហើយបន្ទាប់មកទៀតគឺខ្ញុំមានបាទជូរអំពិលបាទហើយយើងមានក្រូចឆ្មាដែរពុកម៉ែបងប្អូនប៉ុន្តែខ្ញុំបានបង្ហាញជូរណាយើងមានត្រសក់បាទយើងមានម្ទេសផងដែរហើយនឹងម៉ាស់មីស៊ូហើយអ្វីដែលអត់បានគឺបាទផ្កាស្ដៅហ្នឹងហើយពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនចំពោះមុខម្ហូបថ្ងៃហ្នឹងញោមស្ដៅគឺខ្ញុំបានរៀបរាប់ប្រាប់ពុកម៉ែបងប្អូនអស់ហើយឥឡូវយើងងាកមកបាទគឺយើងចិត្តត្រសក់ម្ដងពុកម៉ែបងប្អូនចំពោះត្រសក់គឺពុកម៉ែបងប្អូនចិត្តបែបណាដែរបាទចំពោះខ្ញុំគឺខ្ញុំចិត្តបែបហ្នឹងណាដើម្បីបាទធ្វើញោមត្រសក់បន្តិចទៀតនេះញោមស្ដៅអធិស្ឋានពុកម៉ែបងប្អូនគឺញោមស្ដៅបាទពុកម៉ែបងប្អូនចំពោះត្រសក់ពុកម៉ែបងប្អូនយកមកធ្វើញោមពុកម៉ែបងប្អូនជ្រើសរើសត្រសក់ណាដែរមើលទៅខ្ចីល្អណាពុកម៉ែបងប្អូនបាទបើពុកម៉ែបងប្អូនជ្រើសរើសប្រភេទត្រសក់បាទចាស់រឹងគឺមកញោមអត់ឆ្កាញ់ទេបាទពុកម៉ែបងប្អូនបាទចង់ចិត្តសម្បកចេញក៏បានបាទចំពោះខ្ញុំបាទដោយសារត្រសក់ថ្ងៃហ្នឹងខ្ចីផងគឺខ្ញុំបានលាងទឹកសម្អាតស្អាតហើយខ្ញុំអត់បានបាទចិត្តសម្បកចេញទេពុកម៉ែបងប្អូនហើយខ្ញុំយកមកបាទចិត្តជាស្ដើងបែបហ្នឹងណាដើម្បីបន្តិចទៀតខ្ញុំនឹងបាទធ្វើញោមតែម្ដងបាទពុកម៉ែបងប្អូនឥឡូវនេះបាទចិត្តត្រសក់របស់ខ្ញុំគឺបានរួចរាល់ហើយបាទបន្ទាប់មកទៀតខ្ញុំក៏បានងាកមកបាទចិត្តម្ទេសម្ដងពុកម៉ែបងប្អូនបាទយើងចិត្តដូចស្តៀងត្រសក់មកស្ដើងដូចគ្នាមកពុកម៉ែបងប្អូនបាទដើម្បីបាទយកទៅញោមណាបាទពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំបានចិត្តម្ទេសរួចរាល់ហើយបាទឥឡូវនេះបាទហើយខ្ញុំក៏បានដួសដាក់ចានហើយត្រសក់ហើយនឹងម្ទេសខ្ញុំបានចិត្តរួចរាល់ហើយពុកម៉ែបងប្អូនបាទឥឡូវខ្ញុំងាកមកបាទចិត្តបាទខ្ទឹមក្រហមម្ដងពុកម៉ែបងប្អូនបាទចំពោះខ្ទឹមក្រហមពុកម៉ែបងប្អូនគឺចិត្តហាន់បែបហ្នឹងមកបាទដើម្បីដាក់ញោមដែរជាមួយលាយជាមួយបាទត្រសក់អីម្ទេសហ្នឹងលាយជាមួយគ្នាហ្នឹងណាពុកម៉ែបងប្អូនបាទយើងហាន់ជាចំណិតបែបនេះមកបាទពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំបានបាទចិត្តខ្ទឹមក្រហមរួចរាល់ខ្ញុំក៏បានដំបាទខ្ទឹមសហើយដើម្បីចិញ្ច្រាំណាពុកម៉ែបងប្អូនចំពោះខ្ទឹមសពុកម៉ែបងប្អូនអាចបាទចិត្តទីស្ដើងដូចខ្ទឹមក្រហមមិញក៏បានដែរបាទចំពោះខ្ញុំបាទខ្ញុំដំហើយខ្ញុំចិញ្ច្រាំឲ្យម៉ត់តែម្ដងពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនអាចជ្រើសរើសវិធីបែបណាក៏បានដែរបាទពុកម៉ែបងប្អូនឥឡូវនេះបាទខ្ទឹមចិញ្ច្រាំរបស់ខ្ញុំបានរួចរាល់ហើយខ្ញុំក៏បានដួសដាក់ចានបន្ទាប់មកខ្ញុំដាំទឹកបាទដើម្បីស្ងោរសាច់ជ្រូក3ជាន់ណាពុកម៉ែបងប្អូនយើងមានដាក់ស្លឹកក្រូចសើចរំដេងអធិស្ឋានរំដេងគល់សក្រីហើយនឹងអំបិលបន្តិចមកពុកម៉ែបងប្អូនបាទបន្ទាប់មកយើងដាក់សាច់ជ្រូកចូលទៅឥឡូវនេះឃើញថាសាច់ជ្រូកដែលខ្ញុំស្ងោរគឺបានមើលទៅឆ្អិនហើយពុកម៉ែបងប្អូនបន្ទាប់មកខ្ញុំក៏បានស្រង់យកមកបាទឲ្យវាត្រជាក់មក
បាទបន្ទាប់មកខ្ញុំក៏បានបាទហាន់សាច់ជ្រូកហ្នឹងជាចំណិតស្ដើងដើម្បីបាទដាក់ញោមសាច់ញោមស្ដៅណាពុកម៉ែបងប្អូនបន្តិចទៀតនេះផងដែរបាទពុកម៉ែបងប្អូនចំពោះញោមស្ដៅផងដែរគឺពុកម៉ែបងប្អូនអាចជ្រើសរើសយកសាច់3ជាន់មកបាទបើពុកម៉ែបងប្អូនអាចទិញស្បែកជ្រូកមកបន្ថែមទៀតលាយក៏រឹតតែឆ្ងាញ់ដែរបាទចំពោះសាច់ជ្រូកគឺពុកម៉ែបងប្អូនជ្រើសរើសសាច់ណាដែលជាប់ខ្លាញ់សាច់3ជាន់ហ្នឹងណាបាទយើងហាន់ជាបែបហ្នឹងមកបាទហាន់ឲ្យស្ដើងមកពុកម៉ែបងប្អូនកាលណាពុកម៉ែបងប្អូនហាន់ក្រាស់ពេកធ្វើឲ្យញោមរបស់យើងគឺអត់សូវឆ្ងាញ់ទេបាទបើយើងស្ដើងបែបនេះយើងហូបទៅវាចូលជាតិបានល្អណាបាទឥឡូវនេះសាច់ជ្រូកបាទខ្ញុំបានហាន់រួចរាល់ហើយខ្ញុំក៏បានបាទដួសដាក់ចានផងដែរពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនបាទឥឡូវនេះឃើញថាបាទបន្ទាប់មកទៀតខ្ញុំក៏បានរៀបចំបាទហាន់បាទស្លឹកខ្ទឹមឲ្យហើយផងដែរពុកម៉ែបងប្អូនបាទមុននឹងយើងបាទធ្វើឲ្យញោមបាទផ្សំគ្រឿងយើងរៀបចំបាទគ្រឿងក្រៅឲ្យហើយទៅបាទគឺងាយស្រួលមែនទែនពុកម៉ែបងប្អូនបាទបន្ទាប់បាទពុកម៉ែបងប្អូនបាទចំពោះញោមថ្ងៃនេះគឺយើងមានបាទជីអង្វងបាទស្លឹកខ្ទឹមម្ទេសផងដែរបាទចំពោះម្ទេសពុកម៉ែបងប្អូនដែលចូលចិត្តបាទអាចដាក់ម្ទេសបានហើយចំពោះពុកម៉ែបងប្អូនដែលមិនចេះញ៉ាំម្ទេសទេមិនបាច់ដាក់ក៏បានដែរបាទបន្ទាប់មកទៀតបន្ទាប់ពីខ្ញុំបានហាន់បាទខ្ទឹមម្ទេសរួចរាល់ឥឡូវខ្ញុំងាកមកស្រុះស្ដៅផងដែរបាទចំពោះស្ដៅគឺខ្ញុំបានស្រុះរួចរាល់ហើយបាទពុកម៉ែបងប្អូនឥឡូវនេះយើងងាកមកបាទចាប់ផ្ដើមធ្វើតែម្ដងបាទពុកម៉ែបងប្អូនឥឡូវនេះយើងចាប់ផ្ដើមធ្វើតែម្ដងគឺមុនដំបូងគឺខ្ញុំបានដាក់សាច់ជ្រូកចូលបាទពុកម៉ែបងប្អូនសាច់ជ្រូកដែលខ្ញុំបានហាន់ស្ដើងមិញណាបាទបន្ទាប់មកគឺខ្ញុំបានដាក់កំពឹសចូលផងដែរបាទចំពោះកំពឹសបាទពុកម៉ែបងប្អូនស្រុះឲ្យឆ្អិនមកបាទបន្ទាប់មកទៀតខ្ញុំក៏បានបាទដាក់ខ្ទឹមសហើយនិងខ្ទឹមក្រហមដែលខ្ញុំបានហាន់ផងដែរបាទពុកម៉ែបងប្អូនបាទបន្ទាប់ពីខ្ញុំបានដាក់ខ្ទឹមសដាក់សាច់ជ្រូកចូលឥឡូវខ្ញុំបានបាទបង់គ្រឿងគឺប៊ីចេងតែម្ដងពុកម៉ែបងប្អូនបាទបន្ទាប់មកទៀតខ្ញុំក៏បានបង់រ៉ូឌីចូលផងដែរបាទយើងដាក់បន្តិចមកពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនកុំភ្លេចដាក់ទឹកត្រីបន្តិចផងដែរណាបាទពិតមែនតែយើងបាទដាក់ប្រហុកយើងលួចទឹកត្រីបន្តិចទៅដើម្បីឲ្យបាសញោមរបស់យើងនោះកាន់តែឈ្ងុយផងដែរបន្ទាប់មកទៀតខ្ញុំក៏បានដាក់ទឹកប្រហុកផងដែរបាទចំពោះប្រហុកពុកម៉ែបងប្អូនកុំភ្លេចបាទស្ងោរវាណាទឹកយើងស្ងោរយកទៅទឹកទេពុកម៉ែបងប្អូនដើម្បីយកមកដាក់ញោមរបស់យើងបាទពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំបានដាក់ទឹកប្រហុកដែលខ្ញុំបានស្ងោររួចរាល់ចូលឥឡូវខ្ញុំងាកមកបាទដាក់ទឹកអំពិលទុំម្ដងពុកម៉ែបងប្អូនបាទចំពោះអំពិលទុំពុកម៉ែបងប្អូនបាទគឺក៏ស្ងោរដែរបាទគឺខ្ញុំស្ងោរបាទរងាស់យកតែទឹកទេដើម្បីយកមកបាទដាក់ចូលក្នុងញោមថ្ងៃហ្នឹងណាបាទពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំបានដាក់ប្រហុកហើយខ្ញុំក៏បានដាក់ទឹកអំពិលទុំផងដែរបាទបន្ទាប់មកខ្ញុំក៏បានដាក់បាទហើយម្ទេសហើយនឹងស្លឹកខ្ទឹមបន្តិចផងដែរពុកម៉ែបងប្អូនបាទដើម្បីមកលាយជាមួយសាច់ជ្រូកបាទបន្ទាប់មកទៀតខ្ញុំក៏បានដាក់ក្រូចឆ្មាផងដែរពុកម៉ែបងប្អូនបាទចំពោះញោមថ្ងៃហ្នឹងផងដែរយើងមានទឹកអំពិលទុំហើយនឹងក្រូចឆ្មាផងដែរបាទមុនដំបូងពីទីហ្នឹងយើងផ្លេចបង្ហាញជូនពុកម៉ែបងប្អូនផងដែរអញ្ចឹងណាបាទពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំបានផ្សំគ្រឿងរួចរាល់ហើយខ្ញុំក៏បានលាយវាត្រឡប់វាចុះឡើងដើម្បីឲ្យវាសព្វគ្រឿងណាពុកម៉ែបងប្អូនបាទយើងលាយចុះឡើងមកដើម្បីឲ្យគ្រឿងដែលយើងបានលាយមិញគឺសព្វសាច់ចូលគ្នាផងដែរអញ្ចឹងណាបាទពុកម៉ែបងប្អូនអាចភ្លក់មើលក៏បានដែរបន្ទាប់ពីលាយហើយណាបាទឥឡូវនេះខ្ញុំបានដាក់ម្ទេសដែលខ្ញុំបានហាន់ជាចំណិតស្ដើងហ្នឹងដាក់ចូលដើម្បីលាយជាមួយសាច់ជ្រូកបន្ថែមទៀតផងដែរបាទបន្ទាប់មកទៀតបន្ទាប់ពីខ្ញុំបានដាក់ម្ទេសចូលហើយបន្ទាប់មកខ្ញុំក៏បានដាក់សាសក់ដែលខ្ញុំបានហាន់ហ្នឹងគឺដាក់ចូលលាយចូលគ្នាតែម្ដងពុកម៉ែបងប្អូនពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំបានដាក់សសក់ហើយនឹងម្ទេសចូលខ្ញុំក៏បានច្បល់នឹងដៃតែម្ដងពុកម៉ែបងប្អូនយើងពាក់ស្រោមដៃឲ្យស្អាតមកពុកម៉ែបងប្អូនហើយយើងច្បល់មកដើម្បីឲ្យញោមរបស់យើងនឹងគឺវាសព្វគ្រឿងបានល្អហើយចូលជាតិបានល្អផងដែរពុកម៉ែបងប្អូនពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំលាយបានមើលទៅវាសព្វហើយខ្ញុំក៏បានដាក់ស្ដៅចូលតែម្ដងចំពោះស្ដៅពុកម៉ែបងប្អូនអាចជ្រើសរើសស្ដៅតែផ្កាសុទ្ធក៏បានដែរហើយនឹងស្លឹកដូចខ្ញុំលាយផ្កាអញ្ចឹងក៏បានដែរពុកម៉ែបងប្អូនតាមចំណង់ចំណូលចិត្តផងដែរអញ្ចឹងណាចំពោះស្ដៅខែហ្នឹងគឺមិនទាន់ជាផ្កាល្អប៉ុន្មានទេពុកម៉ែបងប្អូន
បាទពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំបានដាក់ស្ដៅចូលខ្ញុំក៏បានបាទច្បល់ចូលគ្នាបាទឲ្យសពគ្រឿងតែម្ដងបាទពុកម៉ែបងប្អូនបាទយើងច្បល់ចុះឡើងទៅតែកុំសង្កត់ខ្លាំងប្រយ័ត្នបាក់បាទប្រយ័ត្នបន្លែរបស់យើងនឹងវាមើលទៅស្លក់ខ្លាំងពេកបាទបន្ទាប់មកទៀតខ្ញុំក៏បានបាទដាក់មីស៊ូបាទចំពោះមីស៊ូពុកម៉ែបងប្អូនអាចស្រុះឲ្យទន់មកបាទដើម្បីយកមកដាក់ណាបាទចំពោះមីស៊ូគឺខ្ញុំអត់បានថតបង្ហាញជូនពុកម៉ែបងប្អូនទេកន្លែងចំណុចស្រស់ណាបាទដោយសារវាវែងពេកអញ្ចឹងខ្ញុំកាត់ដើម្បីបង្ហាញជូនពុកម៉ែបងប្អូនផងដែរបាទបាទពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំបានដាក់មីស៊ូចូលខ្ញុំក៏បានបាទត្រឡប់បាទច្បល់មីស៊ូជាមួយបន្លែដែលខ្ញុំបានដាក់មុនហ្នឹងបាទជាមួយគ្នាមកដើម្បីឲ្យបាទញោមរបស់យើងហ្នឹងគឺចូលជាតិបានល្អផងដែរពុកម៉ែបងប្អូនបាទយើងបាទច្បល់ចុះឡើងមកហើយយើងក៏ភ្លក់ទឹកបាទទឹកញោមហ្នឹងយើងភ្លក់មើលរសជាតិតើវាបែបណាអញ្ចឹងណាហើយខ្ញុំបានភ្លក់ហើយគឺវាមានរសជាតិបាទមិនប្រៃទេហើយក៏មិនសាបពេកដែរបាទខ្ញុំក៏បានដាក់ជីនឹងវងឬមួយក៏ជីក្រហមផងដែរបាទហើយនឹងស្លឹកខ្ទឹមហើយម្ទេសដែលខ្ញុំបានហាន់ជីចំណិតចឹងណាបាទពុកម៉ែបងប្អូនបាទបន្ទាប់មកខ្ញុំក៏បានដាក់សណ្តែកដីបាទចំពោះសណ្តែកដីពុកម៉ែបងប្អូនអាចបុកឲ្យរាងបាទម៉ត់ក៏បានហើយបុកប៉ុនខ្ញុំក៏បានដែរបាទបន្ទាប់មកយើងបាទច្បល់ចុះឡើងមកឲ្យបាទសពតែម្ដងពុកម៉ែបងប្អូនបាទឥឡូវនេះឃើញថាបាទញោមរបស់ខ្ញុំគឺបានបាទផ្សំគ្រឿងបានធ្វើរួចរាល់ហើយពុកម៉ែបងប្អូនបាទឥឡូវនេះឃើញថាខ្ញុំក៏បានភ្លក់មើលដែរគឺឆ្ងាញ់តែម្ដងពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនបាទបន្ទាប់ពីបាទញោមស្ដៅរបស់ខ្ញុំបានធ្វើរួចរាល់ហើយបាទឥឡូវនេះខ្ញុំក៏បានដួសដាក់ចានដើម្បីបង្ហាញជូនពុកម៉ែបងប្អូនបាទម្ដងទៀតផងដែរបាទពុកម៉ែបងប្អូនបាទហើយចង់ធ្វើញោមស្ដៅអីបាទពុកម៉ែបងប្អូនអាចមើលទស្សនាវីដេអូនេះផងដែរបើសិនជាមានកន្លែងណាខុសឆ្គងអីក៏សូមអធិស្ឋានផងដែរពុកម៉ែបងប្អូនបាទចំពោះការធ្វើញោមស្ដៅថ្ងៃហ្នឹងណាបាទពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនសូមអរគុណច្រើនពុកម៉ែបងប្អូនបាទជូនពរជួបតែសំណាងល្អបាទអរគុណច្រើនខ្ញុំបានធ្វើរួចរាល់ហើយបាទគឺថ្ងៃនេះគឺញោមស្ដៅបាទញោមស្ដៅជាមួយមីស៊ូបាទជាមួយសាច់ជ្រូក3ជាន់ហ្នឹងបាទគឺឆ្ងាញ់មែនតើបាទអរគុណច្រើនពុកម៉ែបងប្អូន